ៅមកនំ3ក្បាល1នៅដៃនឹងមួយដាក់លិចលិចគ្រាប់គ្រាប់តែសាច់គ្រាប់ដែរដាក់ដាក់ដល់មុខឲ្យមុខត្រេះនេះដែរអត់ត្រូវយកកាប់ទៅស្ទុបតាមប្រាប់ថាគេឲ្យប៉ានេះមើលចាំបងឲ្យកាប់យកមកឲ្យផងថាបងវាមើលតែងប់ណាស់ងប់ទៅឲ្យទៅរឿងនេះគេថាទៀត